យើងទាំងឡាយគ្រប់គ្នារស់នៅគឺពុំអាចអត់ខាននៅចីវរបច្ច័យនឹងទេណាយើងគ្រប់គ្នាហ្នឹងណាញាតិញោមអាត្មាសង្កេតឃើញញាតិញោមនេះអត់ស្ងាត់សោះដែរពុំធ្វើអីចេះស្ងាត់បាននៅញោមផ្ទៀងផ្ទៀងស្ដាប់តិចទៅតែលោកស្ដីឲ្យហ្នឹងថាលោកមកពីឆ្ងាយស្ដីឲ្យអ្នកនៅនេះតែឡើយហ្នឹងហើយញោមផ្ទៀងផ្ទៀងស្ដាប់ដោយយកចិត្តទុកដាក់ជាទីបំផុតកុំឲ្យលោកទេសនាមកក្រេណាក៏ដូចតែមកក្រេណាយកតប៉ុនហ្នឹងអញ្ចឹងទៅប្រយោជន៍ដែលបានកើតចេញពីការស្ដាប់ហ្នឹងមិនមានអញ្ចឹងសូមប្រកេនជម្រាបថាពួកយើងគ្រប់គ្នាទាំងក្រហោះទាំងបព្វជិតមិនមានជនរូបណាមួយដែលរស់នៅអាចរំលងនៅជ័យវរបច្ច័យនិយាយឲ្យខ្លីទៅនិយាយឲ្យខ្លីទៅគ្រឿងស្លៀកដណ្ដប់នេះឯងមិនមានជនរូបណាមួយដែលអត់បានទេប្រសិនបើជាមិនមាននៅគ្រឿងស្លៀកដណ្ដប់នេះទេណារាងកាយរបស់យើងវានឹងត្រូវទ្រុឌទ្រោមត្រូវចុះខ្សោយត្រូវក្តៅពេកក៏មិនបានត្រជាក់ពេកក៏មិនបានហ្នឹងហើយរងាពេកក៏ពុំបានអញ្ចឹងវាត្រូវការគ្រឿងស្លៀកដណ្ដប់ហ្នឹងឯងហើយចំណែកអ្នកបួសក្នុងពុទ្ធសាសនាហ្នឹងក៏អញ្ចឹងញាតិញោមហ្នឹងហើយហើយចំរដូវកាលនេះជារដូវកាលកឋិនចីវរទៀតពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ក៏តែងតែបានជួបជុំគ្នាក្នុងការបាននាំយកនៅសម្ពុតកឋិនដើម្បីទៅវេថ្វាយព្រះភិក្ខុសង្ឃដែលគង់ចាំវស្សានៅទីអាវាសណាមួយហ្នឹងឯងអញ្ចឹងញាតិញោមបានប្រគេនជាត្រៃក្តីជាលៀងក្តីនៅក្នុងថ្ងៃហ្នឹងណាលោកម្ចាស់ទាំងឡាយគ្រប់ព្រះអង្គលោកគង់នៅក្នុងទីលោកទទួលបានហើយជារបស់លោកហើយបើជារបស់លោកហើយលោកអាចនាំកឋិនទៅដាក់ទីវត្តដតីបានហ្នឹងឯងហើយពុំដូច្នោះទេក៏លោកអាចនាំសម្ពុតកឋិននោះនាំសម្ពុតជីវរនោះទៅជូនញោមប្រុសជូនញោមស្រីឬក៏ញោមឧបថៈណាមួយឬក៏ញោមវត្តណាមួយដើម្បីឲ្យគាត់បានធ្វើនៅកឋិនទានបន្តក៏បានហ្នឹងឯងប៉ុន្តែប្រសិនបើសម្ពុតជីវរនោះញាតិញោមផ្ញើនឹងលោកទុកដាក់សម្រាប់កឋិនគឺលោកពុំអាចយកទៅទីណាបានទេតែប្រសិនបើប្រគេនលោកដាច់ដោយបំណងថាលោកម្ចាស់ពោលថាលោកម្ចាស់នាំខ្ញុំមណាប្រគេនជីវរនឹងដាច់លោកម្ចាស់ចង់យកទៅណាក៏យកទៅអត់បញ្ហាទេចង់ធ្វើកឋិនក៏បានចង់ប្រើប្រាស់ខ្លួនឯងក៏បានឬក៏ប្រគេននៅសម្ពុតជីវរនោះទៅកាន់លោកម្ចាស់ដតីក៏បានប៉ុណ្ណឹងមកលោកអាចធ្វើបានដោយសេរីប៉ុន្តែប្រសិនបើពុទ្ធបរិស័ទប្រគេនក្នុងន័យដើម្បីកឋិនអាហ្នឹងគឺដើម្បីកឋិនណាលោកមិនអាចទៅបែងចែកបានទេពីព្រោះកឋិនទាននេះគឺយើងធ្វើបានចំពោះព្រះភិក្ខុសង្ឃណាគឺកឋិនទានប្រសិនបើជាយើងធ្វើទៅហើយគឺជារបស់សង្ឃហើយអញ្ចឹងបុគ្គលអត់មានសិទ្ធិនៅក្នុងការអាកាត់ឬក៏បែងចែកបានឡើយទាល់តែកឋិនជ័យវរនោះវេថ្វាយសង្ឃហើយលោកក្រាលក្រងរួចហើយសង្ឃលោកអបឡោកដើម្បីចែកឲ្យដាច់ថាជារបស់បុគ្គលហើយទៅបានលោកមានសិទ្ធិនៅក្នុងការប្រើប្រាស់ដោយពុំត្រូវទោសតោះនេះចឹងញាតិញោមតោះនេះញាតិញោមតែតែកណាទៅមើលទៅដូចគ្មានយល់អីផងបុណ្យកុសលទាំងឡាយញាតិញោមទាំងឡាយគូតែរវិះរវៃនៅក្នុងការធ្វើបុណ្យកុសលហ្នឹងញាតិញោមណារវិះរវៃនៅក្នុងការធ្វើព្យាយាមនៅក្នុងការធ្វើឲ្យបានច្រើនពីព្រោះអីមនុស្សយើងនៅពេលណាដែលយើងចាប់ផ្ដើមចេះបង្រៀនខ្លួនឯងនៅក្នុងការឲ្យទានចាប់ផ្ដើមចេះបង្រៀនខ្លួនឯងនៅក្នុងការឲ្យទាននេះឈ្មោះថាជាការអនុគ្រោះខ្លួនឯងឈ្មោះថាជាអ្នកមិនប្រទុះខ្លួនឯងប៉ុន្តែនៅពេលណាដែលញាតិញោមមិនមានចិត្តដើម្បីនឹងឲ្យទានទេកាលនោះឯងឈ្មោះថាញាតិញោមប្រទុះនឹងខ្លួនឯងតែម្ដងហេតុអីបានអាត្មាហ៊ានពោលថាបុគ្គលកាលដែលមិនមានចិត្តដើម្បីនឹងឲ្យទានហើយឈ្មោះថាការប្រទុះខ្លួនឯងខ្ញុំសាកគិតមើលទីហោថាញាតិញោមទៅទីកន្លែងណាមួយហើយមានអ្នកមកសុំប្រសិនបើពេលនោះយើងមិនមានបំណងដើម្បីនឹងឲ្យទេតើចិត្តយើងពេលហ្នឹងខ្ទាស់ឬមួយក៏សុខពេលដែលបុគ្គលមកសុំហើយយើងអត់មានបំណងឲ្យចិត្តរបស់យើងពេលហ្នឹងប្រតិកម្មមួយកើតឡើងគឺធ្វើឲ្យយើងមិនសប្បាយចិត្តទេប្រសិនបើយើងសប្បាយចិត្តនឹងបុគ្គលនឹងសុំយើងច្បាស់ជាឲ្យប៉ុន្តែដល់ទៅពេលសភាពនៃការមិនពេញចិត្តកើតឡើងវាវាអង្គធរខាងក្នុងហ្នឹងវាបានដល់ទូនៃតោទោសៈវាផ្គូផ្សំសន្សំអបនិស្ស័យគឺសេចក្តីកំណាញ់ក្នុងកាលមុនផងជាមច្ឆរិយៈហ្នឹងអាមច្ឆរិយៈដែលវាសន្សំក្នុងសន្តានយូរណាស់មកហើយហ្នឹងហើយអញ្ចឹងទៅអត់មានបំណងដើម្បីនឹងឲ្យដល់តែមានបុគ្គលណាមកសុំហ្នឹងវាចាប់ផ្ដើមកើតនៅចិត្តប្រទុះ ហើយកាលណាដែលចិត្តវាប្រទុះកើតឡើងមិនពេញចិត្តនៅក្នុងការឲ្យហើយគណៈនោះឯងឈ្មោះថាប្រទុះនឹងខ្លួនឯងញ៉ាំងខ្លួនឯងឲ្យដល់នៅសេចក្តីទុក្ខលំបាកតន់ទេញាតិញោមប៉ុន្តែនៅពេលណាដែលញាតិញោមចាប់ផ្ដើមមានចិត្តចេះចែករំលែកការឲ្យទានការប្រគេនទានការសង្គ្រោះមនុស្សនៅជុំវិញខ្លួនណាពេលហ្នឹងញោមទទួលបាននៅសេចក្តីសុខតែម្ដងមិនហត់ចាំបាច់ទៅបែបន់បួងសួងសុំព្រះសំពះទេវតាសូមឲ្យខ្ញុំចេះសូមឲ្យខ្ញុំចុះមិនសុំទេគ្រាន់តែពេលណាចិត្តយើងបានឲ្យទានគណៈពេលនោះចិត្តយើងមាននៅសេចក្តីសុខបាទឈ្មោះថាមិនប្រទុះខ្លួនឯងឈ្មោះថាជាអ្នកបានអប់រំទូនមានចិត្តហើយដោយល្អចុះញាតិញោមរាល់ថ្ងៃយើងយ៉ាងម៉េចដែរញាតិញោមផ្លឹកផ្លឹកនឹងទៅវិញឡើយហើយកុំបងអោនទៅណាពេកផ្ទៀងស្ដាប់បន្តិចនៅពេលណាដែលចិត្តញោមចាប់ដើមទន់តូននៅក្នុងការចង់ឲ្យទានគណៈពេលនឹងភ្លាមណាឲ្យហើយសុកមកញាតិញោមអត់ចាំបាច់ចិត្តក្រោយទេហើយឈ្មោះថាការដែលមិនបៀតបៀនខ្លួនឯងទៀតបងតែញោមចាំសង្កេតមើលនៅពេលណាដែលញោមចាប់ផ្ដើមធុញទ្រាន់នឹងការឲ្យទានពេលនោះសភាពប្រតិកម្មសភាពប្រតិកម្មជំរៅនៃចិត្តហ្នឹងវានឹងប្រកាសឡើងធ្វើឲ្យយើងចាប់ផ្ដើមសាយភាយតាមផ្ទៃមុខធ្វើឲ្យជ្រួញចើមធ្វើឲ្យមានសម្ដីមិនល្អមកសុំអីអញកំពុងតែមូម៉ៅផងមកសុំអីអាមនុស្សកំពុងតែរវល់មកសុំអីមនុស្សកំពុងតែស៊ីបាយរហូតដល់មានអ្នកខ្លះណាពោលថាកំពុងតែបរិភោគបាយអីជាដើមហ៊ានតែអ្នកណាមកសុំហ៊ានតែហូតលុយឲ្យនឹងខាតលៀបតែហ្មងស្រុកយើងអត់ជឿចឹងទេអត់មានជឿពាក្យចង្រៃចឹងទេនឹងបានពាក្យចង្រៃចឹងពីណាមកមានញោមម្នាក់គាត់និយាយបដាគាត់យំបដាគាត់សួរអាត្មាផងខ្ញុំកណាកំពុងតែហូបកាទៀវគាត់កំពុងពិសាកាទៀវចឹងទៅស្រាប់តែមានអ្នកមកសុំទៅមិត្តភ័ក្តិរបស់គាត់ហ្នឹងគាត់ថាកុំឲ្យហើយគ្នានោះគ្នាហេវមកសុំមែនហ្នឹងមិនមែនមកសុំហើយយកលុយទៅហិតកាវយកលុយទៅលេងល្បែងទេគ្នាអត់មែនទេគ្នាមកសុំដាក់ចិត្តសុំមែនណាហើយចឹងទៅគាត់ហូតលុយបំរុងនឹងឲ្យស្រាប់តែមិត្តរបស់គាត់ហាមកុំឲ្យឲ្យទៅអីដាច់លៀបអស់លើហើយចាំស៊ីហើយចាំឲ្យទៅឲ្យអាពេលស៊ីនឹងដាច់លៀបដាច់អីអស់ហើយដល់តែអញ្ចឹងទៅញោមនោះគាត់អត់ព្រមគាត់នៅតែហូតលុយឲ្យស្រាប់តែម្នាក់ហ្នឹងគាត់ថាម៉េចទេគាត់ថាល្ងងល្ងងអាគេប្រាប់មិនស្ដាប់ថ្ងៃខំឲ្យថ្ងៃមើលឲ្យទៅថ្ងៃមើលវាយូរទៅធ្វើនេះធ្វើនោះអីជាដើមហ្នឹងទៅបានគាត់ពោលថាខ្ញុំឲ្យដោយការសង្គ្រោះខ្ញុំឲ្យដោយការអាណិតគណៈពេលនេះជាកុសលអត់អាចិត្តយើងអាណិតហើយចង់សង្គ្រោះចង់ឲ្យគេហ្នឹងចិត្តហ្នឹងជាកុសលទេជាកុសលអត់អ្នកស្រុកនេះមាត់រឹងណាពេលដែលយើងមានចិត្តចង់ជួយចង់ឲ្យគេហ្នឹងអាចិត្តដែលលះបង់ហ្នឹងពេលហ្នឹងជាបន់ទេជាបន់អញ្ចឹងគាត់ថាពេលហ្នឹងគឺជាបន់ហើយហើយខ្ញុំឲ្យនេះខ្ញុំអត់គិតថាវានាំចង្រៃឬក៏នាំអាប់យុសណាមួយមកឲ្យខ្ញុំទេព្រោះខ្ញុំធ្វើដោយការសង្គ្រោះពីព្រោះគេត្រូវការពេលដែលខ្ញុំឲ្យហើយគេយកទៅធ្វើអីមួយទៀតអាហ្នឹងជារឿងរបស់គេនេះអ្នកបុគ្គលដែលអាចបានអប់រំកន្លែងទៅនឹងបានវាមិនងាយទេណាហើយពេលខ្លះយើងបើខ្វះការសេពគប់ផងឬទៅគេថាកំពុងស៊ីពីមាត់បេះប្រមាត់ប្រត់ពីកយកឲ្យគេអញ្ចឹងណាចាំមើលរស់ស៊ីដាក់លឺតែអញ្ចឹងអ្នកខ្លះសេពគប់ខុសផងភ័យទៅហ្មង